សូមជូនរឿងប្រឡំចិត្តភាគទី3ទីនេះជាចំការស្វាយធំគួរសមនៅមិនឆ្ងាយប៉ុន្មានពីទីប្រជុំជនទេក្នុងចំការមានផ្ទះឈើតូចមួយដែលម្ចាស់ចំការសង់ទុកសម្រាប់មកសម្រាកលំហែម្ដងម្កាលពេលត្រូវមកបេះស្វាយលក់តាមកាលរដូវហើយសិលាបានតាក់ទងជួលផ្ទះមួយនេះស្នាក់នៅជាបណ្ដោះអាសន្នព្រោះអ្នកស្រឡាញ់ខ្យល់អាកាសបរិសុទ្ធនៅទីនោះអ្នកសង្ហាមិនអាចត្រឡប់ទៅបាត់ដំបងវិញទាំងបណ្ដោះចិត្តបានឡើយអ្នកបានប្រាប់ដំណឹងទៅភេនឹងឆាតហើយថាអ្នកត្រូវស្នាក់នៅប៉ៃលិនមួយរយៈដើម្បីស៊ើបប្រវត្តិដំណឹងនៃឈិនសូផូឡានរបស់វិសនីសិនព្រោះគេជាមនុស្សតែម្នាក់គត់ដែលអាចបកស្រាយការបាត់ខ្លួនរបស់ផ្កាកែវបើឈិនពិតជាស្លាប់ក្នុងឡានផ្ទុះមែនទើបអ្នកព្រមទទួលយកការពិតថាកែវពិតជាបោះបង់អ្នកឲ្យរស់នៅក្នុងភពអង្គជាថ្មីម្ដងទៀតហើយកាហបដីដ៏ស្ដុកស្ដាំម្នាក់ធ្លាប់រស់នៅផ្ទះធំស្កឹមស្កៃមានអ្នកបម្រើឆ្វេងស្ដាំពេលនេះត្រូវមករស់នៅម្នាក់ឯងយ៉ាងកំសត់ព្រោះយ៉ាងហោចណាស់ក៏ផ្ទះចំការនេះគ្មានស្រមោលផ្កាកែវគ្រប់ទីកន្លែងដោយផ្ទះនៅបាត់ដំបងដែរសិលាចេញទៅញ៉ាំបាយនៅភោជនីយដ្ឋានដែលធំជាងគេនៅក្នុងខេត្តប៉ៃលិនរួចទៅត្រឡប់មកសម្រាកនៅផ្ទះក្នុងចំការប៉ូលីសខេត្តបាត់ដំបងបានចុះមកស្រាវជ្រាវរឿងម្ចាស់កម្មសិទ្ធិឡានពណ៌ស្លឹកឈើរួចហើយព័ត៌មានដែលបានទទួលពីប៉ូលីសខេត្តប៉ៃលិនក៏ដូចគ្នានឹងព័ត៌មានដែលសាលាបានដឹងដែរគឺសូហ្វរឡានបានលួចឡានមួយនេះយកទៅបាត់មុនពេលមានអ្នកបើកឡានទៅទទួលផ្កាកែវនៅឃ្លីនិកហេតុនេះវិសនីមិនបានជាប់ពាក់ព័ន្ធជាមួយហេតុការណ៍នេះទេចំណិតក៏នៅតាមស៊ើបដំណឹងនៃឈិនដោយសាលាដែរគឺប៉ូលីសធ្វើតាមទូនាទីការងារចំណែកសាលាធ្វើតាមទូនាទីជាស្វាមីសិលាត្រូវទិញឡានស៊ីបថ្មីមួយដើម្បីជិះនៅប៉ៃលិនព្រោះឡានរបស់គេបើកបរមិនត្រូវនឹងស្ថានភាពដីនៅទីនេះទេថ្ងៃនេះនរៈសង្ហាកំពុងបើកឡានស៊ីបតាមផ្លូវទៅទឹកជ្រោះភ្នំខាវព្រោះមាណពទៅតែស៊ើបសួរដឹងថានៃឈិនមានម្ដាយរស់នៅក្នុងចំការចែកផ្លូវទៅជ្រោះភ្នំខាវសិលាចេញពីផ្សារប៉ៃលិនបានប្រហែលជា3គីឡូម៉ែត្រស្រាប់តែឃើញឡានស៊ីបមួយឈប់នៅកណ្ដាលថ្នល់ទើសតែងរកតែបើកឡានទៅមុខមិនរួចមានដឹកជនហ្វ្រាំងឡានឈប់យ៉ាងលឿនស្រាប់តែក៏លេចទៅឃើញវិសនីរត់មកស្ទាក់ពីមុខឡានរបស់អ្នកក្រវីដៃមណាគេលោកទេចៃដនមែនបានជួបលោកទៀតហើយជួយខ្ញុំបន្តិចបានទេលោកឡានខ្ញុំបែកកង់ហើយថ្ងៃនេះក្រុមឆាតស្លៀកពាក់ខោអាវកីឡាពណ៌លឿងខ្ចីរឹបរាងបង្ហាញដងកាយស្រលន់ល្អល្អះតាក់ទាញចិត្តខ្លាំងណាស់ប៉ុន្តែមិនអាចធ្វើឲ្យបេះដូងថ្មរបស់សិលារង្គោះរង្គើបានឡើយព្រោះរូបផ្កាកែវបានគ្រប់គ្រងបេះដូងមួយនេះពេញព្រៀបអស់ទៅហើយរហូតដល់គ្មានសេះសល់ចន្លោះសម្រាប់ឲ្យសិលាដាក់រូបនារីដតីទៀតឡើយមានដល់រូបស្អាតបើឡានចុះទាំងធុញថប់ក្នុងចិត្តព្រោះកំពុងតែប្រញាប់ទៅស៊ើបសួររោមន្តាយរបស់នៃឈិនផងបែជាមកស្ទះដំណើរពាក់កណ្ដាលផ្លូវប៉ុន្តែគេមិនអាចមិនរវល់ជាមួយញ៉ាំងបានទេព្រោះផ្លូវនេះស្ងាត់មានសត្វតាចំការនិងព្រៃល្បាស់អមផ្លូវហើយញ៉ាងជាស្រីនៅតែម្នាក់ឯងទៀតសិលាឈ្ងក់មើលកង់ឡានដែលបែកធូរដល់ខ្នងកង់តែម្ដងនិយាយតែមិនងាកមើលមុខឈមល្អទេណានាងមិនត្រូវទៅណាមកណាតែម្នាក់ឯងបែបនេះទេផ្លូវនេះស្ងាត់ណាស់ស្រស់ស្រីខ្នាញ់នឹងវិសិទ្ធសិលាខ្លាំងណាស់មនុស្សស្អីនិយាយមិនមើលមុខគ្នាថានាងផ្កាថ្កល់មាសទៅចុះពេលហាមាត់និយាយខ្លាចជ្រុះផ្កាថ្កល់មាស
ចុះគេម្នាក់នេះវិញបាននិយាយមើលមុខស្រីខ្លាចជ្រុះផ្កាថ្កល់មាសចេញពីភ្នែកដែរឬយ៉ាងម៉េចណាវិសនីត្រមមិនបានឈ្ងក់មុខមកគៀកនឹងមុខនរៈសង្ហាផ្នែកទល់ផ្នែកច្រមុះស្ទើរតែទល់ច្រមុះធ្វើឲ្យសិលាភ្នាក់ចំផ្ងាក្រោយអេណានាងយ៉ាងម៉េចណាមានយ៉ាងម៉េចខ្ញុំឆ្ងល់រឿងលោកនិយាយអត់មើលមុខមនុស្សលោកមានបញ្ហាផ្នែកមែនទេឬក៏មុខខ្ញុំវាអាក្រក់មើលពេកធ្វើឲ្យលោកមើលមិនបានសិលាដាទៅយកឧបករណ៍ដូកង់ឡានពីក្នុងឡានរបស់គេមកបដូរកង់សកូឲ្យវេសនីមាត់ឆ្លើយតបណាណានាងកុំរវល់តែឆ្ងល់រឿងអត់ប្រយោជន៍ទុកពេលខ្ញុំបដូរកង់ឡានឲ្យវិញវាចំណេញពេលជាងព្រោះខ្ញុំនៅមានកិច្ចការច្រើនទៀតដែលត្រូវធ្វើបដូរកង់ឡានតែម្នាក់ឯងមិនងាយស្រួលប៉ុន្មានឡើយសិលាមិនដែលធ្វើកិច្ចការតែនេះដោយខ្លួនឯងនោះទេហេតុនេះមាននប់បែកញើសជួខ្លួនព្រោះនៅកណ្ដាលថ្ងៃក្តៅផងសិលាប្រឹងដោះកង់ឡានបដូររួចរាល់ញើសពេញមុខគេនៅតែមិននិយាយអ្វីក្រៅពីខំប្រឹងបដូរកង់ឡានបែកញើសហូរញើសកញ្ញារប៉ារពោចក្នាញ់ផងអាណិតផងនាងមិនធ្លាប់ជួបប្រុសបែបនេះពីមុនមកទេរាងកាយមាំមួនសែនសង្ហាទឹកមុខស្ងប់ស្ងាត់កៅភ្នែកស្រទន់សម្លឹងចាំពេលណាហាក់ដូចជាមានកម្លាំងស្រូបទាញយ៉ាងចម្លែកគេបដូរកង់ឡានឲ្យនាងរួចហើយឆោមល្អត្រូវតែរកវិធីថ្មីដើម្បីឲ្យបាននៅក្បែរសិលាដំបងវិសនីគ្រាន់តែចង់ធ្វើឲ្យបានជិតស្និទ្ធជាមួយសិលាឲ្យគេចាប់អារម្មណ៍លើនាងរួចហើយនាងនឹងធ្វើឫកពៀតោះតៃដាក់សិលាវិញសោះនឹងឫកពៀសោះអង្គើយដែលគេបានធ្វើចំពោះនាងប៉ុន្តែពេលនេះមិនទាន់ស្អីផងក្រមុំឆាតបែរជាចង់លងនឹងមន្តស្នេហ៍របស់គេទៅវិញនរៈសង្ហាប្រមូលឧបករណ៍ដូកង់ឡានរួចងើបឈរឡើងរួចរាល់ហើយនាងមិនលើវិសនីឆ្លើយសិលាងាកទៅមើលនាងក៏ឃើញស្រស់ស្រីកំពុងអង្គុយផ្អែកឡានក្តោបមកជាប់ខ្លួននាងញ័រទៅត្រូវនរៈសង្ហាទម្លាក់ប្រដាប់ដូកង់ឡានចុះស្ទុះទៅជួយទប់ខ្លួននាងក្រមុំទាំងភ្ញាក់ផ្អើលនាងណានាងយ៉ាងម៉េចទៅហើយស្រីស្រស់លួចសាយក្នុងចិត្តពេលឃើញសិលាចាញ់ល្បិចរបស់នាងប៉ុន្តែក៏រំភើបពេលឃើញគេភ័យបារម្ភពេលនាងបញ្ជាក់ថាសម្បកក្រៅរបស់គេរឹងតែចិត្តរបស់គេទន់ការពិតទៅគេគឺជាមនុស្សដែលពោពេញដោយមនោសញ្ចេតនាវិសនីជាកូនកាន់ខ្មែរថៃនាងជានារីទាន់សម័យណាស់នាងហ៊ានស្រឡាញ់ហ៊ានស្អប់មិនចូលចិត្តប្រកែកប្រកាន់ច្បាប់ទម្លាប់ចរន្តទេក្រមុំតូចក៏ចង់សាឡបងចិត្តវិសិទ្ធសិលាដែរនាងផ្ដួលកាយល្វត់ល្វន់ទាំងស្រុងលើទ្រូងរបស់នរៈសង្ហាវិចារតិចតិចសឹងតែស្ដាប់មិនឮទាំងផ្នែកបាត់ចិត្តខ្ញុំវិលមុខណាស់ថ្ងៃក្តៅពេកខ្ញុំខ្វះជាតិស្ករធ្វើឲ្យសុខភាពមិនសូវរឹងមាំទេសិលាឈប់សួរដេញដោលដោយប្រញាប់លើកបីត្រកងកាយឈមល្អដល់សំដៅឡានរបស់នាងមិនដឹងហេតុអ្វីទេក្រមុំតូចទទួលអារម្មណ៍កក់ក្តៅខ្លាំងណាស់ពេកបានស្ថិតក្នុងរង្វង់ដៃសិលាឪពុកម្ដាយរបស់នាងបានបាត់បង់ជីវិតតាំងពីវិសនីអាយុ9ឆ្នាំនាងមានតែបងប្រុសម្នាក់គត់ហើយបងប្រុសក៏មានភរិយារួចហើយដែរវិរៈបុត្រជាមនុស្សស្មោះត្រង់ស្រឡាញ់ភរិយាខ្លាំងមិនចាញ់វិសិទ្ធសិលាទេគេចំណាយពេលវេលាស្ទើរតែទាំងអស់ដើម្បីភរិយារបស់គេដែលមានជំងឺប្រចាំកាយសម្រាប់ព្យាបាលខ្លួននៅប្រទេសថៃជិត1ឆ្នាំហើយសម្បិតការរកស៊ីត្បូងដែលទទួលបានប្រាក់ចំណូលយ៉ាងច្រើនសន្ធឹកសន្ធាប់វិរៈបុត្រប្រគល់ឲ្យស្មានចំណិតម្នាក់មើលការខុសត្រូវចំណុះហើយគេសុកចិត្តទៅមើលថែភរិយានៅប្រទេសថៃដោយផ្ទាល់ដៃវិរៈបុត្រជាកូនកាន់ថៃហេតុនេះគេមានទំនាក់ទំនងរកស៊ី
ទលំទលាយនៅប្រទេសថៃហើយត្បូងនៅក្នុងដីត្បូងរបស់គេក៏បញ្ចេញទៅលក់នៅប្រទេសថៃទាំងអស់ដោយសារតែបងប្រុសគ្មានពេលនៅមើលថែផ្ដល់ភាពកក់ក្ដៅដល់នាងសោះទើបវិសនីមានអារម្មណ៍ថាឯកានណាទោះបីជីវិតនាងរស់នៅក្នុងត្រកូលដែលមានទ្រព្យសម្បត្តិស្រុកស្ដាំក៏ដោយពេលវេលាកន្លងមកស្រស់ស្រីមិនដែលចាប់អារម្មណ៍លើបរិះណាងហើយព្រោះតែពួកគេគ្មានចំណុចពិសេសដែលអាចតាក់ទាញបេះដូងរបស់នាងបានប៉ុន្តែគណៈនេះសម្បីតែឈមល្អក៏មិនយល់ចាំងខ្លួនឯងដែរតែហេតុអ្វីបានជាពេលស្ថិតនៅក្នុងរង្វង់ដៃវិសិដ្ឋសិលានាងស្រាប់តែទទួលបានភាពកក់ក្ដៅចម្លែករហូតដល់មិនចង់ឲ្យគេដកដៃចេញទេសម្បីតែដឹងថាគេមានប្រពន្ធហើយក៏កំពុងតែតាមរកប្រពន្ធរបស់គេយ៉ាងអន្ទះសាបង្ហាញឲ្យឃើញថាគេស្រឡាញ់ប្រពន្ធគេណាស់យ៉ាងណាក៏វិសនីមិនអាចសំងំក្នុងរង្វង់ដៃដ៏កក់ក្ដៅរបស់សិលាបានយូរដែរព្រោះមាននប់តាតែប្រមាណចំហៀងក៏ដល់ឡានរបស់នាងបាត់ទៅហើយនារីរូបស្អាតប្តីស្រស់ស្រីទៅលើពួកឡានរួចប្រញាប់ហូតកូនកន្សែងដៃមកជូតញើសលើថ្ងាសនឹងជួយឆ្លីថ្ងាសឆ្លីសៀតផ្កាឲ្យនាងដែលយកចិត្តទុកដាក់សម្រាប់វិសនីមាននប់សង្ហាកត់ទុកស្មារនឹងប្អូនស្រីម្នាក់ព្រោះនាងនៅក្មេងណាស់ការយកចិត្តទុកដាក់លើវិសនីនៅពេលនេះគឺមិនមែនដោយសារនាងជាស្រីស្អាតនោះទេអ្នកជំងឺជានរណាក៏ដោយសិលាត្រូវតែជួយក្នុងនាមជាមនុស្សជាតិដូចគ្នាហើយទាំងនេះគឺជាឧត្តមគតិរបស់ភរិយាសំណប់ដែលនាងតែងតែជួយជីវិតមនុស្សគ្រប់គ្នាតាមលទ្ធភាពដែលនាងអាចធ្វើបានក្រុមមុំរបរពុយសំងំបាត់ផ្នែកចិត្តមិនព្រមបាព្រោះចង់ឲ្យសិលាមើលថែនាងបានយូរមាននឹកសង្ហាមិនដឹងល្បិចខលរបស់នាងខំតែភ័យណានាងខំសម្រួលដង្ហើមតែចាំខ្ញុំជូនទៅពេទ្យត្រមឲ្យបានណាឮថាទៅពេទ្យវិសនីខ្លាចបែកការក៏ធ្វើជាបាក់ផ្នែកសន្សំមិនចាំបាច់ទៅពេទ្យទេលោកឲ្យតែបានផឹកទឹកឃ្មុំខ្ញុំអន់វិលមុខហើយក្នុងឡានខ្ញុំមាន10ទឹកឃ្មុំប្រចាំតែម្ដងលោកជួយយកឲ្យខ្ញុំបន្តិចមកសិលាប្រញាប់រើកន្ត្រកនៅខាងក្រោយឃើញមាន10ទឹកឃ្មុំ10ទឹកនំចំណីនិងសម្ភារៈសម្រាប់គូកំនូប្រហែលជាសានីត្រៀមទៅគូរូបនៅកន្លែងទឹកជ្រោះហើយតែបរៀបចំគ្រប់សពបែបនេះនិរៈសង្ហាចាក់ទឹកឃ្មុំឲ្យនាងផឹករួចចាក់ទឹកឲ្យនាងផឹកលាងមាត់ហើយដោះអាវក្រៅរបស់គេគ្របខ្លួនឲ្យនាងក្រមុំទៀតគ្រប់កាយវិការរបស់សិលាធ្វើឲ្យវិសនីពេញចិត្តបំផុតធម្មតាទេវិសិទ្ធសិលាឈានចូលដល់វ័យនេះហើយថែមទាំងធ្លាប់រៀបការដល់ទៅ2ដងគេខ្លាចជាបរោះចាស់ចិត្តចាស់គំនិតមិនដូចក្មេងស្ទាវឬប្រុសកំឡោះដែលធ្លាប់តាមស្រឡាញ់សានីនោះទេសិលាមានភាពថ្លៃថ្នូរទាំងពាក្យសម្ដីនិងរឹកពាធ្វើឲ្យក្រមុំឆាតលងស្នាគេដោយមិនបានត្រេមចិត្តទុកជាមុនសោះនារីរូបស្អាតឈ្ងោកមើលមុខឆំល្អបន្តិចញ៉ាំមិនហើយណានបានក្រន់បើបន្តិចទេស្រស់ស្រីងក់ក្បាលតិចងើបបង្គុយត្រង់ខ្លួនចាខ្ញុំអន់វិលមុខហើយប៉ុន្តែមិនអាចបើកឡានទៅផ្ទះវិញបានទេសិលាមើលមុខឆំល្អត្រង់បន្តិចមិននឹងទៅត្រូវធ្វើយ៉ាងម៉េចបើជូននាងទៅផ្ទះត្រូវទុកឡានមួយចោលនៅទីនេះប៉ុន្តែខ្លាចចោលលោកយកឡានទៅបាត់ព្រោះត្រង់នេះស្ងាត់បន្តិចមិនទាន់ដល់ផ្ទះអ្នកភូមិនៅឡើយកំពុងតែស្ទាក់ស្ទើរក្នុងចិត្តស្រាប់តែមានឡាន11បើមិនឈប់ក្បែរឡានវិសនីបរោះមានធំមមពីរអ្នកស្លៀកពាក់ខោខបួយដូចគ្នាហក់ចុះទៅលើឡានមកអន់គ្រប់សនីទាំងផ្នែកយើងមើលទៅសិលា
មិនដាក់ផ្នែកបញ្ចេញអាការៈមិនពេញចិត្តដាក់នរៈសង្ហាតែបង្ហាញភាពកូនគោរពចំពោះវិសនីពួកខ្ញុំខំតាមរកនាងទម្រាំតែបានជួបលោកម្ចាស់ត្រឡប់មកពីបាងកកវិញហើយលោកស្រីក៏បានជាសះស្បើយត្រឡប់មកវិញណាលោកម្ចាស់កំពុងរងចាំនាងស្រស់ស្រីញញឹមត្រេកអរអូអ្នកបងជាសះស្បើយព្រមមកវិញជាមួយលោកបងហើយល្អណាស់អញ្ចឹងលោកបងមិនចាំបាច់ដើរចោលខ្ញុំទៀតទេពូវងជួយបើកឡានឲ្យខ្ញុំផងព្រោះខ្ញុំមិនស្រួលខ្លួនកុំតែបានលោកសិលាជួយកុំឲ្យខ្ញុំមិននឹងយកមិនទៅហើយទេវងនឹងថែជាអ្នកការពារដីត្បូងនិងការពារសន្តិសុខឲ្យវីរៈបុត្រម្ចាស់ដីត្បូងដ៏មានអំណាចក្រុមការពាររបស់គេមានគ្នា4នាក់វងថេតស៊ីននិងយ៉តសត្វតែជាអ្នកខ្លាំងខាងល្បិចប្រយុទ្ធនិងបាញ់កំភ្លើងមុខរបររកស៊ីរបស់វីរៈបុត្រជាមុខរបរប្រកួតប្រជែងគ្នាហើយក៏មានគូប្រជែងបន្តិចដែររឿងថកែត្បូងដូចគ្នាទៅវីរៈបុត្រជ្រើសរើសអ្នកការពារសត្វតែជើងខ្លាំងនៅក្នុងខេត្តបៃលិននេះអ្នកណាមិនខ្លាចញញើតវីរៈបុត្រច្បាប់ស្ថិតនៅក្នុងដៃរបស់គេចង់ត្រឡប់សរជាខ្មៅឬក៏បាត់ដៃទៅជាខ្នងដៃក៏តាមអំណាចចិត្តវិសតសិលាទើបតែមកដល់បៃលិនទើបមិនទាន់ដឹងពីអត្តពលរបស់វីរៈបុត្រពងអនគោរពនាងក្រមុំបាទនាងវងងាកមករកសិលាវាចាទាំងទឹកមុខសោះក៏ក្រោះអរគុណលោកសំទោសដែលខ្ញុំមកទទួលនាងរបស់ខ្ញុំយឺតពេលធ្វើឲ្យរំខានពេលវេលារបស់លោកមកនិយាយថាអរគុណតែមុខគ្មានចិត្តត្រង់ណាសោះប៉ុន្តែសិលាខ្ជិលរវល់ជាមួយពួកគេព្រោះទីនេះមិនមែនជាទឹកដីរបស់អ្នកទេម្យ៉ាងទៀតអ្នកក៏មានរឿងសំខាន់ដែលត្រូវធ្វើដែរមានអបរូបស្អាតមិនចូលចិត្តនិយាយច្រើនផងឃើញទឹកមុខវងដូចជាមិនស្មាគមអ្នកសោះសិលាក៏ចុះពីលើឡានសានីដើរតម្រង់ទៅឡានរបស់គេវិញមិនខ្ចីឆ្លើយតបជាមួយវងទេធ្វើឲ្យវងជ្រួញចិញ្ចើមរអ៊ូដោយមិនសប្បាយចិត្តពិតជាមិនចេះប្រមាណខ្លួនមែនគិតថាខ្លួនជាស្អីទៅរឹកខ្ពស់ហួសម៉េចវេសនីក្របួចមាត់ដាក់វងផ្នែកតាមមើលសិលាដែលកំពុងបញ្ឆេះឡានបើចេញទៅបានហើយពូវងក្រែងប្រាប់ថាលោកបងរងចាំខ្ញុំហ៎មិនក៏មិនបញ្ញាប់ទៅនៅជួររអ៊ូដល់ណាទៀតវងភញាក់ខ្លួនឆ្លើយបាទញាប់មាត់រួចរត់ឡើងបើឡានរបស់វិសនីចំណែកថេតបើឡានរបស់គេជិះមកជាមួយវងចេញទៅយ៉ាងលឿនស្រស់ស្រីតាមដានងាកមើលនរៈសង្ហាពេលបើឡានជ្រុះគ្នារហូតដល់ផុតកន្ទុយភ្នែកក្នុងចិត្តសោកស្ដាយពេលវេលាដែលបាននៅក្បែរគេព្រោះវាហាក់ដូចជាខ្លីពេកវិសុទ្ធសិលាបើឡានយ៉ាងលឿនតែចំការជែកស៊ើបសួររកមីងឆោមម្ដាយរបស់នៃឈិនប៉ុន្តែពេលទៅដល់អ្នកចាំចំការក្បែរគ្នានោះប្រាប់ថាមីងឆោមគេចឈប់នៅទីនេះតាំងពីពេលដែលកូនរបស់គាត់យកឡានជាវាយនាយទៅបាត់នោះគាត់ខ្លាចគេមករករឿងគាត់អ្នកសង្ហាដូចជាតល់ច្រោហើយមិនដឹងថាតាមរកដំណឹងនៃឈិនដោយវិធីណាទេសិលាត្រឡប់មកផ្ទះស្នាក់វិញទាំងអស់សង្ឃឹមភូមិគ្រឹះទេពវិរៈបុត្រមិនធម្មតាទេបៃលិនជាទឹកដីព្រៃភ្នំលាតសន្ធឹងដោយដីត្បូងល្វឹងល្វើយផ្ទះរបស់វិរៈបុត្រមិនមែនគ្រាន់តែជាផ្ទះធំច្រើនជាន់ដោយផ្ទះសិលានៅបាត់ដំបងទេផ្ទះគេសង់នៅក្នុងបរិវេណដីដ៏ធំទូលាយដោយកូនភូមិតូចមួយទៅហើយព័ទ្ធជុំវិញដោយរបងថ្មខ្ពស់ព័ទ្ធបន្ថែមដោយលួសបន្លាចរានជន់មានកន្លែងយាមជុំវិញទាំង4ទិសសម្បីតែចង់ចូលក្នុងរបងផ្ទះគេក៏មិនងាយដែរជាផ្ទះឈើរចនាតាមបែបផ្ទះថៃនៅឈៀងម៉ៃប៉ុន្តែគ្មានសួនផ្កា
ដោយផ្ទះទីក្រុងទេនៅជុំវិញផ្ទះរបស់គេដាំសត្វផ្កាត្របៃព្រៃមានម្លប់ត្រីឆឹងត្រីឆៃដល់រដូវផ្ការីកម្ដងម្ដងផ្ការត្របៃព្រៃពណ៌ស្វាយខ្ចីរស់រួយក្រាលពេញដីមើលទៅទីណាក៏មានពណ៌ស្វាយខ្ចីទាំងអស់ស្អាតណាស់អ្នកបម្រើក្នុងផ្ទះនេះទាំងស្រីទាំងប្រុសរួមទាំងក្រុមការពារផ្ទាល់ខ្លួនរបស់វីរៈបុត្រទាំង4នាក់ផងទាំងអស់ជាង10នាក់ពួកគេសុទ្ធតែដឹងថាវីរៈបុត្រស្រឡាញ់ភរិយាណាស់ដោយសារលោកស្រីកានិកាស្រឡាញ់ផ្កាត្បៃព្រៃស្រឡាញ់ពណ៌ស្វាយទើបវីរៈបុត្រដាំផ្កាត្បៃព្រៃធ្វើជាសួនផ្កាតែម្ដងផ្ទះរបស់វីរៈបុត្រធំហើយស្ងប់ស្ងាត់ប្រៀបដូចវិមានចំណែកបន្ទប់សម្រាករបស់អ្នកបម្រានិងក្រុមការពារសង់នៅជាប់របងខាងក្រោយផ្ទះជាជួរសម្រាប់ម្នាក់មួយបន្ទប់ពេលយកពួកគេត្រូវសម្រាកនៅបន្ទប់ខាងក្រោយមិននៅលោកលំក្នុងផ្ទះធំទេវិសនីចុះទៅលើឡានដែលចូលក្នុងផ្ទះយ៉ាងលឿនយ៉ាងណាអ្នករីបម្រារត់មកអូនគ្រប់ស្រស់ស្រីលោកម្ចាស់ចាំលានាងនៅបន្ទប់ខាងលើលោកស្រីជាសះស្បើយហើយនាងមើលទៅរឹងមាំជាងមុនឆ្ងាយណាស់វិសនីញញឹមងក់ក្បាលខ្ញុំដឹងហើយណានត្រីមហូបដែលនៅបងចូលចិត្តឲ្យគាត់ហើយឬណាចាស់ចាស់កំពុងតែរៀបចំហើយនាងវិសនីឈប់និយាយប្រញាប់ឡើងចិន្តាទៅជន់ខាងលើយ៉ាងលឿនព្រោះនាងក៏នឹករលឹកបងប្រុសដែរវិសនីឈរនៅមុខបន្ទប់របស់វីរៈបុត្រដែលជាបន្ទប់ធំជាងគេជាប់នឹងយ៉រលំហែស្រឡះធំទូលាយជាកន្លែងដែលភរិយាវីរៈបុត្រចូលចិត្តអង្គុយមើលផ្កាត្របៃព្រៃរីករាយតាមកាលរដូវក្រមុំឆានគាត់ទ្វារបន្ទប់តិចតិចទ្វាររបើកយឺតយឺតវីរៈបុត្រដើរចេញពីក្នុងបន្ទប់គឺជាបុរសដ៏ស្រស់សង្ហាអាយុប្រហែល32ទៅ33ឆ្នាំប៉ុណ្ណោះដំណើរស្វាហាប់អង្អាចរូបរាងមាំមួនខ្ពស់ស្រឡះទម្រង់មុខបែបកូនកាត់ពេញនៃមន្តស្នេហ៍ជាចម្ពោះបរិសដែលនារីនារីផងប្រាថ្នាមានទាំងរូបសង្ហាមានទាំងទ្រព្យសម្បត្តិវរៈបុត្រចេញផុតពីមាត់ទ្វារភ្លាមញញឹមស្រស់ដាក់ដៃម្ខាងគៀកស្មាប្អូនស្រីដៃម្ខាងទាញទ្វារបន្ទប់ផ្អាប់ទៅវិញនេះយើងត្រូវអង្គុយលេងនៅយ៉រលំហែវិញទុកឲ្យអូននេកាសម្រាកសិនតែព្រោះអស់កម្លាំងពីការធ្វើដំណើរវិសនីគៀកដៃបងប្រុសនាំគ្នាទៅអង្គុយលេងនៅយ៉រលំហែមើលទៅបងប្អូនគេទាំងពីរស្រឡាញ់គ្នាខ្លាំងណាស់យ៉ាងមុននារីបំរាផ្នែកផ្ទះបាយលើកផ្លែឈើនិងទឹកក្រូចច្របាច់ភ្លាមភ្លាមមករៀបចំជូនវីរៈបុត្រដែលការៈខ្លាចតែមុខមិនហ៊ានសម្លឹងចំផងព្រោះវីរៈបុត្រជាមនុស្សម៉ឹងម៉ាត់ឆ្មឹងឆ្មៃចិត្តដាច់ស្រេចណាស់សម័យតែពួកកម្មករក្នុងដីត្បូងក៏គ្មាននរណាហ៊ានមើលមុខគេចំដែរចរិតរបស់វីរៈបុត្រខុសពីវិសុទ្ធសិលាត្រង់ចំណុចថាអ្នកក្របង្គំសិលាមិនហ៊ានមើលមុខសិលាដោយការកូនគោរពប៉ុន្តែអ្នកក្របង្គំវីរៈបុត្រមិនហ៊ានមើលមុខគេដោយការខ្លោបខ្លាយទៅវិញនាងមិនថយចេញទៅវិញវិសនីសម្លឹងបងប្រុសអ្នកបងយ៉ាងម៉េចទៅហើយលោកបងនារីរូបស្អាតថតនឹងហាមធំដាក់ដៃលើក្បាលប្អូនស្រីពន្លឺភ្នែករបស់គេបង្កប់ភាពក្រៀមក្រំចម្លែកអ្នកបងរបស់នេះធ្វើមិនអាចដោយពីមុននោះទោះបីជាបងអាចបាននាងត្រឡប់មកនៅក្បែរបងវិញនាងមិនចាក់ចោលបងដែលបានសល់ទុកតែស្រមោលនឹងការចងចាំតែនាងមិនមែនជាកណ្ដាលពីមុនទេបងគ្រាន់តែជាមនុស្សមុខថ្មីម្នាក់សម្រាប់នាងប៉ុណ្ណោះបងពិតជាមិនដឹងថាត្រូវធ្វើយ៉ាងណាឲ្យជីវិតរបស់បងមានសុភមង្គលដូចពីមុននោះទេវេសនីក្តាប់ដៃវីរៈបុត្រជាប់
លោកបងអត់ធ្មត់បន្តិចតែព្យាយាមបន្តទៀតកុំចុះចាញ់ឲ្យសោះបើបងមិនចង់បាត់បងណាបងម្ដងទៀតទេអូនក៏ជាមនុស្សស្រីដែរណាគ្រប់យ៉ាងដែលបងបានធ្វើដើម្បីអ្នកបងគាត់ប្រកាសជាយល់ច្បាស់ក្នុងថ្ងៃណាមួយវីរៈបុត្រញញឹមស្ងួតសូមឲ្យបានដូចសម្ដីអូនទៅចុះបងមានតែជឿជាក់លើព្រំលិខិតតែប៉ុណ្ណោះជឿថាព្រំលិខិតនឹងប្រគល់កានិកាមកឲ្យបងវិញហើយញ៉ាំងនឹងមិនចាក់ចេញពីបងជារៀងរហូត